សួរដល់ពុកម៉ែបងប្អូនអរគ្នាបាទថ្ងៃនេះខ្ញុំចុះមកធ្វើបច្ចុប្បន្នភាពដីមួយកន្លែងបងប្អូនណាដែលដីនេះកន្លងមកគឺខ្ញុំធ្លាប់បង្ហាញជូនពុកម៉ែបងប្អូនហើយបងប្អូនបាទធ្លាប់បង្ហាញជូនម្ដងពីរដងរួចហើយទីតាំងនេះគឺនៅមុខបរិយាពិភពថ្មីឈូវ៉ាមួយបងប្អូនណាអញ្ចឹងបងប្អូនជិះតាមវត្តជុំមកបងប្អូនជិះចូលមកមុននឹងដល់បរិយាពិភពថ្មីឈូវ៉ាមួយបងប្អូនឃើញផ្លូវមួយនៅឆ្វេងដៃហ្នឹងបងប្អូនជិះទៅដល់ជិះមកដល់គឺចូលមកដល់ទីតាំងដីបងប្អូនណាបាទនេះជាផ្លូវដែលទៅ ផ្លូវបរិយាភពថ្មីជុកមួយបងប្អូន អាឡូអាឡូ ជា 1 50 2 ម៉ែត្រ 3 មកដល់ទី អាឡូ តាំងដី អាឡូ ដែលខ្ញុំបង្ហាញជូនពុកម៉ែបងប្អូននេះហើយណាហើយទីតាំងនេះគឺជាប់នឹងផ្លូវរដ្ឋបងប្អូនណាបាទជាប់នឹងផ្លូវរដ្ឋបងប្អូនណាហើយមានប្រជាពលរដ្ឋយើងរស់នៅបាទប្រជាពលរដ្ឋរស់នៅស្រាប់ច្រើនមែនតើណាបាទហើយបញ្ជាក់ជូនពុកម៉ែបងប្អូននេះទីតាំងនេះគឺនៅនៅសង្កាត់កោរកាបាទខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញយើងនឹងទេបងប្អូនណាបាទអត់មានទៅនៅក្រុងណាអត់នៅខេត្តណាទេគឺនៅភ្នំពេញយើងតែម្ដងណានៅសង្កាត់កោរកាបាទខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញណាបាទហើយចំពោះទំហំដីបងប្អូនណាទំហំដីធំមែនតើបាទទំហំដីពេញខ្នាតពេញសាច់ពេញអីតែម្ដងបងប្អូនណា27គុណនឹង20បងប្អូនណាជួរខាងមុខបាទទៅតឹងខាងមុខនេះគឺ27បងប្អូនបាទ27ហើយជម្រៅវា20អញ្ចឹងបងប្អូន អាឡូអាឡូ ចង់ 1 ទិញ 2 ធ្វើផ្ទះ 3អាឡូ ល្វែង 1 2 ធ្វើ 3 ឃ្លាំងបាទឬក៏ធ្វើខុនដូអីគឺបានកន្លែងនេះបងប្អូនណាទីតាំងនេះគឺល្អមែនទែនដែលខ្ញុំណែនាំពុកម៉ែបងប្អូនណាទីតាំងនេះគឺល្អមែនទែនណាហើយមួយទៀតសូមបញ្ជាក់ជូនពុកម៉ែបងប្អូនផងដែរបាទបងប្អូនដែលចង់ទិញបែបពុះឡូណាបែបទិញបែបពុះឡូក៏ខ្ញុំមានអង្គន់ជាឡូឡូលក់ជូនពុក អា ម៉ែ ឡូអាឡូ បងប្អូនដែរបាទ 1 2 3 កនជាឡូលក់ជូនពុកម៉ែបងប្អូនផងដែរណាបាទបាទដូចនេះបងប្អូនមានតម្រូវការបាទចង់បានទី អាឡូ តាំងដីនេះ អាឡូ ទំនាក់ទំនងមកខ្ញុំខ្ញុំនឹងដាក់លេខនៅលើអេក្រង់បាទ អាឡូ ជូនពុកម៉ែ អាឡូ បងប្អូនអរ អាឡូ គ្នាបាទសូមអរគុណហើយសូមជម្រាបលា។